ើយអើលបងរកក្តារបានច្រើនអត់លបងអើយអើលបង អូហៅខ្ញុំបែនហៅខ្ញុំបែន ហៅលបងឯងហ្នឹងហើយឃើញតែជើងឡើងលើហ្នឹងកំពុងធ្វើអីហ្នឹងចាប់ក្តារមែន បែនចាប់ក្តារទេបាញ់ឲ្យខ្ញុំលោតពីកង់ទៅដើមកហ្នឹង អូហើយមានរឿងអ្វីទៅ អូយពិបាកប្រាប់ហើយរឿងនេះរឿងវែងឆ្ងាយតិចហើយចុះតកង់គោយន្តទៅខាងណាវិញ ណែខ្ញុំកំពុងតែធ្វើដំណើរទៅខាងមេមត់7មករាហើយឆ្លងទៅដល់ស្គនហើយបានបត់ទៅខាងសៀមរាបគោលដៅផ្ទះខ្ញុំ បើចឹងត្រូវហើយចឹងខ្ញុំសុំដោយសារផងព្រោះត្រូវឆ្លងកាត់ភូមិសេមន់ដែរ បើអញ្ចឹងគ្មានបញ្ហាទេមកឡើងគោយន្តខ្ញុំមក បាទអរគុណច្រើនចាំតិច ហើយនៅហើយនៅ បាទរួចហើយស្រែកបដ ாய் អត់ថប់ពីកញ្ចក់អ្នកសារព័ត៌មាន អូគ្រោះថ្នាក់ស្អីគេដល់ថ្នាក់ហ្នឹង អ្នកសារព័ត៌មានអើយអ្នកសារព័ត៌មាននៅចិត្តនឹងទេ អូម៉ែព្រះធ្លុះធ្លេខ្ទេចខ្ទីអស់លីង អ្នកសារព័ត៌មានអើយនៅណាអូលោកតាសុកណាអូលោកតាសុកអើយខ្ញុំនៅខាងនេះហើយមិនអីអ្នកទាំងពីរ អត់អីទេសោកអើយសំណាងដែងអត់ថំពីកញ្ចក់នេះវាគ្រាន់តែឆេះវាអត់ផ្ទុះបើផ្ទុះនោះអេតេទាំងពីរអ្នកនឹងបដ ாய் អូបាយចឹងសំដាងដល់នេះហើយចុះតាសុកឯងនឹងគេឲ្យចុះពីឡានវិញបែបឲ្យចុះស្អីវាតាមបាញ់ឯងដល់ក្រោយឡានទៀតឯងខំរត់តពូននៅក្រោយគូតឡានហើយវាតាមបាញ់ឯងទៀតអើយឯងសុកចិត្តលូតមកប៊ីបាក់កហើយឥឡូវកិនបាច់ចុះឥឡូវចេវទុកអត់ថប់ពីកញ្ចក់នៅនឹងសិនទៅជីអាគោយន្តនេះជាមួយខ្ញុំទៅភូមិសេមន់សិនទៅតោះពីឡត់ទៅភូមិសេមន់សិនទៅ អូខេចឹងក៏ចឹងរួចហើយដល់អ្នកទាំងអស់គ្នា រួចហើយ បាទចឹងខ្ញុំទៅហើយ ណែពីគ្រឿងល្ងាចនេះបងត្រឡប់ទៅឌូបៃវិញហើយវើយជូនបងទៅអត់ អឺបងឯងទៅនៅឌូបៃវិញហើយហើយចុះបងឯងជប់នៅខ្មែរហើយមែនទៅជារឿងរហូតមែន បែបបងត្រឡប់ទៅនៅឌូបៃវិញទេគឺថាបងនាំអាគុជនេះទៅជួបជាមួយនឹងខាងអ្នកវិនិយោគនៅប្រទេសឌូបៃដើម្បីចរចាជាមួយនឹងការទិញអាឡឹក បានបានល្ងាចនេះខ្ញុំក៏ជូនបងទៅដែរខ្ញុំដូចគ្នាជូនបងឡើងយន្តហោះដែរមកមកផឹកភេសជ្ជៈផ្លែនេះយើងទិញឲ្យម្នាក់មួយនេះអឺទៅហើយទៅហើយបងជិះយន្តហោះទៅឌូបៃហ្នឹងប្រើពេលប៉ុន្មានម៉ោង អូបើសិនជាយើងជិះត្រង់ផ្លឹងដរិចទៅដល់ឌូបៃមកគឺចំណាយពេលតែ7 8ម៉ោងឯងតែបើសិនជាយើងជិះបដូរជើងយន្តហោះអាហ្នឹងវាខ្ទង់10ទៅ18ម៉ោង អូយូរដែរ អេដោយសារតែឆ្ងាយហ្នឹងបើជិះយូរហ្នឹងអាប្រទេស UAE ទីក្រុងឌូបៃ